សួស្តីអ្នកនរគ្នាឥឡូវយើងមកមើលលំហាត់ក្នុងការប្រឡងសិវការរាជធានីភ្នំពេញម្ដង1រមាំងទី1កកណនី limit x ខិតត្របូកអនន្តនៃកុសនៃមុំ x ការ៉េបូក x នៅលើ x ការ៉េបូក x ខគេតាំង s និង z ជាអនុគមន៍2ដែលយកតម្លៃនៅក្នុងចន្លោះ0ហើយ1ដែល limit x ខិតត្របូកអនន្តនៃអនុគមន៍ i នៃ x គុណ1 z នៃ x ស្មើ1បង្ហាញថា limit x ខិតត្របូកអនន្តនៃ i នៃ x ស្មើ1និង limit x ខិតត្របូកអនន្តនៃ z នៃ x ស្មើ1លំហាត់រមាំងទី2គេតាំង yn ជា suite កំណត់ដោយ u 0ស្មើ2និងចំពោះគ្រប់ n ជារបស់ n ដោយ u n បូក1ស្មើដក3ដង u n បូក2គេតាំង yn ជា suite កំណត់ដោយ vn ស្មើ u n ដក1លើ2សំណួរក a បង្ហាញថា vn ជា suite ធរនិម្មិត B បំលែង vn ជាអនុគមន៍នៃ n សំណួរ C បងទាញរក u n ជាអនុគមន៍នៃ n សំណួរខកណនី sn ស្មើ sigma កាលណា k ស្មើ0រត់ទៅដល់ n នៃ u k ឥឡូវយើងមកមើលពីដំណោះស្រាយហើយនឹងការបញ្យល់របស់គ្នា solution អឺលំហាត់ប្រមាណទី1កកណនី limit x ខិតត្របូកអនន្តនៃកុសនៃមុំ x ការ៉េបូកបូក x នៅលើ x ការ៉េបូកបូក x អឺយើងមើលដោយដក1ទៅជាឬស្មើកុសនៃមុំ x ការ៉េបូក x ហើយកុសហ្នឹងកុសប៉ុណ្ណឹងតូចជាង1អញ្ចឹងយើងអាចសរសេរបានប៉ុណ្ណឹងហើយយើងនាំឲ្យយើងទាញបានថាយើងចែកវិសមភាពទៅនឹងមូអឺ x ការ៉េបូក x អញ្ចឹង1លើ x ការ៉េបូក x តូចជាងឬស្មើកុសនៃមុំ x ការ៉េបូក x នៅលើ x ការ៉េបូក x តូចជាងឬស្មើ1លើ x ការ៉េបូក x តោះមកយើងបំពាក់ limit ចូលបំពាក់ limit លើវិសមភាពហ្នឹងកាលណា limit ហ្នឹង x ខិតត្របូកអនន្តនៃវិសមភាពហ្នឹងយើងបំពាក់មកហើយយើងឃើញថាអាប៉ុណ្្នឹងគឺវាចេញ0មានន័យថា1លើអនន្ត1លើអនន្តនឹង0ហើយអានេះយើងទុកនៅដដែលបន្ទាប់មកអានេះវាចេញ0ដូចគ្នានេះខ្ញុំប្រាប់អ្នកគ្នាឲ្យអ្នកគ្នាយល់អញ្ចឹងយើងទាញបានថា0តូចជាងឬស្មើ limit x ខិតត្របូកអនន្តនៃកុសនៃមុំ x ការ៉េបូក x នៅលើ x ការ៉េបូក x ទៅជានឹងស្មើ0អញ្ចឹងនោះដើម្បីវិសមភាពពិតលុះត្រាតែអា limit កដែលនេះស្មើ0អញ្ចឹងយើងទាញបានប៉ុណ្ណឹងដូចនេះអា limit ប៉ុណ្ណឹងគឺស្មើ0បន្ទាប់មកយើងមកមើលលំហាត់សំណួរខបង្ហាញថា limit x ត្របូកអនន្តនៃអនុគមន៍ i នៃ x ស្មើ1និង limit x ត្របូកអនន្តនៃអនុគមន៍ c នៃ x ស្មើស្មើ1អឺយើងដឹងហើយថា limit x ត្របូកអនន្តនៃ z នៃ x គុណនឹង i នៃ x នឹងស្មើ1ហើយគេប្រាប់ម្យ៉ាងទៀតដោយ s នឹងជាអនុគមន៍2មានន័យថា s 1 c 1ជាប់លើ0នៃ1ដូចគ្នាអញ្ចឹងបើសិនជា s ជាប់លើ0នៃ1នោះគេទាញបានថា0ទៅជាងដាច់ទៅជាង f ដាច់ហើយ f នឹងទៅជាង1ដាច់នោះយើងបំពាក់ limit អង្គសងខាងមកអា0នេះយើងបាច់បំពាក់ឯងព្រោះបំពាក់ឲ្យកណ្ដាល0ដែរអញ្ចឹងយើងបំពាក់ limit អង្គសងខាងមកកណ្ដាលគិតរបកកណ្ដាលនោះយើងទាញបានប៉ុណ្ណឹងបើសិនជាសេម្ដងសេអនុគមនឹងជាប់លើចន្លោះ0នៃ1នោះយើងទាញបានអឺដូចដូច f ដែរយើងស្រាយលំនាំដូចគ្នាយើងស្រាយលំនាំដូចគ្នាមកយើងបានអញ្ចឹងដោយយើងពិនិត្យឃើញថា limit ខិតត្របកអនន្តនៃអនុគម i នៃ x គុណជាមួយនឹង z នៃ x ស្មើ1នោះគឺទាញបាន limit ខិតត្របូកអនន្តនៃ z នៃ x ស្មើ1 limit ខិតត្របូកអនន្តនៃ i នៃ x ស្មើ1ដូចនេះ limit ខាងលើហ្នឹងគឺស្មើ1ត្រូវបានស្រាយបញ្ជាក់អញ្ចឹងបើសិនជាអ្នកគ្នាអត់សូវយល់ទេអាចអឺ comment ខ្ញុំនឹងធ្វើការឆ្លើយកាន់អ្នកគ្នាឥឡូវយើងមកមើលលំហាត់អឺរមាំងទី2គេឲ្យយើងបង្ហាញថាសំណួររមាំងទី2ក A បង្ហាញថា Vn ជា suite ធរនិម្មិតបង្ហាញថា Vn ជា suite ធរនិម្មិតលុះត្រាតែផលចែកនៃ UN អាតួទី2នៅលើតួទី1ស្មើចំនួន k ណាមួយនិយមន័យ suite ធរនិម្មិតណាឥឡូវយើងមករកយើងមាន vn ឥឡូវយើងមាន un យើងតាមបំប្រាប់ប៉ុណ្ណឹងយើងរក vn បូក1បានរក vn បូក1មកចំនួន n ឡៃណាមាន n ចំនួនដែល n បូក1នោះហើយយើងចំនួន un ចូលនេះ vn បូក1អឺ un បូក1នោះចូលមកវាចូលឡើងហ្នឹងមកហើយតមកយើងជំនួសចូលហើយយើងស៊ីសងលេខទាញ3ទាញដក3ជាផលគុណកតាតមកយើងសង្កេតឃើញថាប៉ុណ្នេះ គឺវាស្មើនឹង v vn ដល់ពេលស្មើ vn មកយើងទាញថា vn លើ v vn បូក1លើ vn ស្មើដក3អញ្ចឹងវាចេញចំនួនថែអាដក3នេះនឹងតាមតំណែងតំណងនេះបានបញ្ជាក់ថា vn ជា suite ធននិមិត្តដែលមាន raison ក៏បានផលធៀបក៏បានគុយស្មើដក3ហើយនឹងមានតួដំបង v0 ស្មើ u0 11លើ11លើ2យើងរក v0 មកនេះជាតួដំបងរបស់ suite ធននិមិត្តរបស់ vn អញ្ចឹង vn ជា suite ធននិមិត្តត្រូវបានស្រាយបញ្ជាក់អីតមកសំណួរ B គេឲ្យយើងបង្ហាញថាបំលែង vn ជាអនុគមនៃ n យើងដឹងហើយថា vn ជា suite ធននិមិត្តអញ្ចឹងបើសិនជាយើងដឹងថា vn ជា suite ធននិមិត្តនោះគេបាន vn ស្មើ v0 គុណ u សេគុណ n អញ្ចឹងអាហ្នឹងបើសិនជាតួដំបងវាកំណត់ដោយ v0 គឺតួទី n វាតួទី n វាកំណត់អញ្ចឹងអញ្ចឹងបើសិនជាតួទី n វាកំណត់ដោយ v1 អុយ vn ស្មើ v1 គុណគុយសេគុណ n តែបើ v0 គុណតែគុយសេគុណ n នេះអញ្ចឹងហើយយើងមានហើយ v0 យើងរកនៅខាងលើនេះហើយអាអាគុយនេះក៏យើងរកនៅខាងលើនេះហើយអញ្ចឹងយើងកន្លែងហ្នឹងយើងដាក់យកបានដោយសារយើងសម្រាយមកបញ្ជាក់មកពីខាងលើមកឲ្យគេយល់បកស្រាយមកសម្រាយអស់ហើយពណ៌នេះអស់ហើយកន្លែងហ្នឹងយើងអាចដាក់យកអញ្ចឹងបានតមកសំណួរ C គេឲ្យយើងទាញរក U n ជាអនុគមនៃ n យើងដឹងហើយថានេះយើងមកមើលសមត្ថកម្មគេ Vn ស្មើ U n ដក1លើ2យើងទីបោះរក U n មកយើងបានអឺ V U n ហ្នឹងស្មើ Vn បូក1លើ2បន្ទាប់មកអា V អា Vn ណាយើងរកហើយនៅខាងលើនេះទំនាក់ទំនងនៅខាងលើយើងយកមកជំនួសចូលឡើងហ្នឹងមកយើងឃើញ U U n តមកសំណួរចុងក្រោយគេឲ្យយើងកណនា SN ស្មើនឹង sigma កណាការស្មើ0រត់ទៅដល់ n នៃ U k អញ្ចឹងបើសិនជាយើងមាន U n ហើយយើងចង់រក U k យើងគ្រាន់តែជំនួសកន្លែងអាអា n ហ្នឹងដោយ k មកយើងឃើញ U k ហើយតមកយើងបំពាក់ sigma ចូលកណាការស្មើ0រត់ទៅដល់ n គឺបំពាក់លើអង្គសងខាងមកបំពាក់មកវាបានប៉ុណ្ណឹងពាក់មកអាប៉ុណ្ណនេះម្ដុំប៉ុណ្នេះវាស្មើនឹង s sn បន្ទាប់មកយើងអឺយើងគុណ sigma ចូលមកអានេះដក3លើ2នេះជាចំនួនថេយើងអាចទាញមកមុខបានហើយ1លើ2នេះជាចំនួនថេយើងអាចទាញមកមុខបានដែរតមកយើងស្មើ3លើ2អានេះជាមកកាលណាការស្មើ0អូសុំទោសអ្នកគ្នានេះ0 0ហើយ1 2ហើយវារត់ទៅដល់ n អានេះ0នេះអានេះ0អានេះ1អ្នកគ្នាដោយសារការវាស្មើ0ហើយអឺអាម្ដុំប៉ុណ្ណឹងគឺវាស្មើប៉ុណ្ណឹងហើយ1លើ2អានេះវាតែ1ឯងអញ្ចឹងវា1វា n ស្មើ n តមកអានេះវាជា suite ធនិមិត្តផលបូកនៃ suite ធធនិមិត្តប៉ុណ្ណឹងផលបូកនៃ suite ធនិមិត្តតាមរូបមន្តយើងផលបូកនៃ suite ធនិមិត្តគឺវាប៉ុណ្ណឹងស្មើប៉ុណ្ណឹងក្នុងករណីដែលគុយហ្នឹងគឺវាអវិគុយវាទៅជាង1ហើយតមកអ្នកគ្នាស៊ីសងលេខមកគឺវាចេញប៉ុណ្ណឹងដូចនេះ SN យើងប៉ុណ្ណឹងបាទបើសិនជាអ្នកគ្នាមានចម្ងល់បន្ថែមអ្នកគ្នាអាច comment ដើម្បីខ្ញុំបានមើលហើយខ្ញុំនឹងធ្វើការបកស្រាយទៅលើចម្ងល់អ្នកគ្នាបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ។